បន្លែដែលប្រជាជនខ្មែរយើងតែងតែប្រើសម្រាប់ដាក់សម្លម្ជូរគ្រឿងខ្មែរយើងនោះភាគច្រើនជាត្រកួនឬក៏ត្រប់ជាដើមបើសិនជាបងប្អូនស្លម្ជូរគ្រឿងហើយផ្លាស់ប្ដូរបន្លែដោយដាក់បន្លែមួយនេះនឹងខ្ញុំសូមធានាថាសម្លម្ជូរគ្រឿងរបស់បងប្អូននឹងផ្លាស់ប្ដូរទាំងរសជាតិនិងក្លិនជាក់ជាមិនខាននោះទេជំរាបសួរពុកម៉ែបងប្អូនសូមស្វាគមន៍មកកាន់ Facebook Page និង YouTube Channel ស្លឹកតើយនៅថ្ងៃនេះខ្ញុំសូមបង្ហាញជូនបងប្អូនអំពីរបៀបធ្វើសម្លម្ជូរគ្រឿងដោយដាក់បន្លែក្រវ៉ាញ់មុននឹងចាប់ដើមស្លនេះខ្ញុំដើរផ្សំគ្រឿងសិនជាដំបូងនេះខ្ញុំទៅបេះស្លឹកម្ជូរព្រឹកនៅក្នុងការស្លសម្លម្ជូរគ្រឿងនេះខ្ញុំប្រើស្លឹកម្ជូរព្រឹកចំនួនស្លឹកក្នុងដោយសារនេះខ្ញុំដាំម្ជូរព្រឹកមានប្រហែលជា 4-5 ដើមហើយដាំលើកនេះវាអត់មានផ្លែចាមានតែស្លឹកដូច្នេះគឺខ្ញុំប្រមូលបេះស្លឹកវាទាំងអស់យកមកស្លម្ជូរតែម្ដងទៅគ្រឿងផ្សំចាំបាច់ដែលធ្វើឲ្យម្ជូរគ្រឿងមានក្លិនឈ្ងុយនោះគឺជាស្លឹកកន្ទ្រោកចាកន្ទ្រោកអ្នកខ្លះគាត់ហៅថាជាស្ដៅឆ្អេះចំណែកឯគ្រឿងគល់ស្លឹកគ្រៃដែលយើងត្រូវតែយកមកបុកឬក៏កិននោះមានដូចជាគល់ស្លឹកគ្រៃរំដេងរមៀតស្លឹកក្រូចសើចឬក៏សំបកក្រូចសើចខ្ទឹមសខ្ទឹមក្រហមស្លឹកម្ជូរព្រឹកនេះខ្ញុំយកមកកិនឲ្យល្អិតឬក៏បងប្អូនអាចហាន់ជាសរសៃឆ្មាឆ្មាតូចៗក៏បានដែរទៅតាមចំណង់ចំណូលចិត្តនេះគឺជាដើមក្រវ៉ាញ់ដែលនេះខ្ញុំទិញមកគេបានបកសំបកស្អាតរួចរាល់ហើយចាគឺនៅតែបណ្ដូរផ្នែកខាងក្នុងពណ៌សសខ្ចីៗតែប៉ុណ្ណោះពេលដែលយកមកនេះខ្ញុំគ្រាន់តែចិតសម្អាតផ្នែកខាងក្រៅវាតិចៗហើយកាត់វាជាកង់កង់លើកយកទៅលាងជម្រះនឹងទឹកឲ្យស្អាតតើបងប្អូនធ្លាប់ស្គាល់និងធ្លាប់ទទួលទានដើមក្រវ៉ាញ់នឹងដែរឬទេកាលពីប្រហែលថ្ងៃមុននេះខ្ញុំបានចេញវីដេអូមួយដែរអំពីការឆាគ្រឿងដើមក្រវ៉ាញ់ជាមួយនឹងសាច់គោចាចំពោះដើមក្រវ៉ាញ់នេះគឺមានក្លិនក្រអូបប្រហើរស្រដៀងនឹងក្លិនម៉ង់តុលឬក៏ក្លិនប្រេងខ្យល់ហិលៗបងប្អូនងាកមកមើលក្រវ៉ាញ់របស់នេះខ្ញុំនៅពេលដែលនេះខ្ញុំលាងជម្រះនឹងទឹកស្អាតរួចហើយនេះខ្ញុំចាប់ដើមលើកក្រវ៉ាញ់នេះយកមកហាន់ជាបន្ទះស្ដើងស្ដើងល្មមទុកស្លចាតទៅនេះគឺនេះខ្ញុំរៀបចំដាក់ស្លតែម្ដងដោយនេះខ្ញុំដាក់សាច់គោនេះខ្ញុំប្រើសាច់គោលាយជាមួយនឹងពោះគោដាក់គ្រឿងគល់ស្លឹកគ្រៃដែលបានបុកម៉ដ្ឋស្លឹកម្ជូរព្រឹកដែលបានកិនល្អិតអំបិលម្សៅស៊ុបស្ករត្នោតហើយនឹងប្រហុកចាគឺនេះខ្ញុំដាក់ផ្សំគ្រឿងទាំងអស់រួចហើយច្របល់ឲ្យសព្វនេះខ្ញុំលើកយកទៅដាក់ដាំនៅលើភ្លើងតែម្ដងចានៅក្នុងការធ្វើសម្លម្ជូរគ្រឿងរបស់នេះខ្ញុំនឹងគឺនេះខ្ញុំអត់មានឆាគ្រឿងឲ្យវាឈ្ងុយទេគឺនេះខ្ញុំផ្សំគ្រឿងទាំងអស់នោះតែម្ដងរួចហើយលើកយកទៅដាក់ដាំនៅលើភ្លើងចានៅពេលដែលដាក់នៅលើភ្លើងគឺខ្ញុំកូរឲ្យវាសព្វរួចហើយដាក់រំងាស់ឲ្យវាដាច់ទឹកប្រៃមួយអណ្ដូលសិនបាននេះខ្ញុំបន្ថែមទឹកដើម្បីរំងាស់សាច់គោរបស់យើងនោះរហូតដល់តែផុយចាឆ្នាំងរបស់នេះខ្ញុំដែលយកមកស្លរៀងធំជាងមានបន្តិចដោយសារឆ្នាំងនេះនេះខ្ញុំប្រើទៅឃើញថាវាល្អសម្រាប់ការរំងាស់សាច់ឲ្យវាឆាប់ផុយចាយើងប្រើរយៈពេលខ្លីជាងឆ្នាំងយើងធម្មតាចំពោះទឹកដែលនេះខ្ញុំដាក់ដើម្បីរំងាស់សាច់គោឲ្យផុយនេះគឺនេះខ្ញុំមិនដាក់ឲ្យច្រើននោះទេចានេះខ្ញុំដាក់ល្មមតែមកលិចសាច់តែប៉ុណ្ណោះរួចហើយបិទគម្របដើម្បីរំងាស់ចានៅពេលដែលរំងាស់ទៅឃើញថាទឹកវារៀងស្រក់បាននេះខ្ញុំបន្ថែមទឹកបន្ថែមទៀតនិយាយរួមគឺនេះខ្ញុំមិនប្រើទឹកច្រើនដើម្បីរំងាស់សាច់គោនោះទេចាគ្រាន់តែដាក់មកលិចសាច់គោល្មមតែប៉ុណ្ណោះហើយនៅពេលដែលរំងាស់ទៅឃើញថាទឹករៀងរីងស្រក់ហើយសាច់គោអត់តន់ផុយបាននេះខ្ញុំបន្ថែមទឹកបន្ថែមទៅទៀតចាធ្វើបែបនេះរហូតដល់តែសាច់គោផុយទម្លាប់របស់ប្រជាជនខ្មែរយើងនៅពេលដែលស្លសម្លម្ជូរគ្រឿងបន្លែដែលតែងតែប្រើនៅក្នុងការស្លសម្លម្ជូរគ្រឿងច្រើនតែជាត្រកួនឬក៏ត្រប់ជាដើមបើសិនជាបងប្អូនស្លសម្លម្ជូរគ្រឿងដោយប្រើបន្លែក្រវ៉ាញ់មួយនេះនឹងខ្ញុំសូមធានាថាសម្លរបស់បងប្អូននឹងផ្លាស់ប្ដូរទាំងក្លិននិងរសជាតិសម្លនោះមានរសជាតិឆ្ងាញ់ខ្លាំងមែនទែនបន្ទាប់ពីចំណាយពេលជាង1ម៉ោងដើម្បីរំងាស់សាច់គោឲ្យឡើងផុយល្អហើយនេះខ្ញុំបន្ថែមទឹកឲ្យសមល្មមសម្រាប់សម្លនោះហើយនេះខ្ញុំភ្លក់ទៅឃើញថាស្ទើរជូរក៏នេះខ្ញុំបន្ថែមម្ជូរក្រសាំងប្រហែលជា2ស្លាបព្រាបាយចូលទៅក្នុងសម្លរបស់នេះខ្ញុំរួចហើយគឺនេះខ្ញុំបង់បន្លែក្រវ៉ាញ់របស់យើងចូលដាំឲ្យវាពុះមួយរំពុះតែប៉ុណ្ណោះចាបងប្អូនបន្លែក្រវ៉ាញ់នេះមិនត្រូវការចំណាយពេលរំងាស់យូរនោះទេចាគឺថាប្រហាក់ប្រហែលដូចគ្នានឹងត្រកួនដែរយើងគ្រាន់តែដាំឲ្យវាពុះមួយរំពុះតែប៉ុណ្ណោះបន្ទាប់មកគឺនេះខ្ញុំបង់ម្ទេសក្រហមចូលម្ទេសនេះគឺជាម្ទេសម៉ាឡេវាអត់សូវហឹរទេដើម្បីយករសជាតិហឹរតិចៗហើយនឹងពណ៌សម្លរបស់យើងឲ្យឃើញមានពណ៌ឆ្លាស់ពណ៌គ្នាស្រស់បានល្អ
Chà, tại bản thân sầm lo mà chú cứ rồi bao giờ ban chỉ ăn được rồi hái đầm bay ao sầm lo rồi bao giờ can tại miền khlân chung ngôi chung anh mình ai bấm click ban nó cứ chia slot control đại dương ban đốt ở việt riêng cream lang chung ngôi bản tịnh máu cha hai dương vô một bộ đại châu nó không chức năng sầm lo dương nên khi ông có ban pra chi rồi ná ban time bị lỡ slot control đại cha cứ tha sầm lo mà chú cứ rồi bao giờ chia khlân chung ngôi chung anh khlang mèn tén tèn khlân chân pi cơ quan chân khăn đại chân pi cương cô sạc cây chân khăn đại chân pi sạc control hay năng chi rona năng tiền ở tại mặt đòn sầm lo mà chu cương bàn lai cơ quan mỗi nơi nộp về bông phôn ban tổ tu tiên năng sa là bông rồi hai năng xem xong thân nhiệt tham bông phôn chỉ ba chia chập chật chia chia mình khan nốt tì bản tọa bị bong bồn ban tết sanh bị tổ ban nikhem tăng bị đam rồi họ đọp bên hai nikhem sang khâm tha bong bồn nâng sát bong slo sầm lo mà chú cương đòi prà bản lai cơ ván tha tá đôi giờ vậy đại nikhem rệp rập chun bong bồn đại được tệ vì tổ ban nikhem đang bên này có kệ đọp tì bản chập phong đá nikhem vẫn bị sôm thay nó còn đọp bụng mai bong bồn tiếng ở đại ban chậm nai pe về lia nâng không ca tạm ban tết sanh bị tổ ban nikhem tăng bị đam rồi họ đọp tì bản chập này cha bản thân chỉ bộc mai bóng phổn bên chân ở raw video rồi bạn nhớ cha xôm complete chú cho like follow hay dọc bìa favorite mùi tiết phong nơi kênh Facebook page cha chậm này anh ở kênh YouTube channel xôm complete chú cho subscribe nâng cho xin nhà rồi còn đăng phong chậm này anh ở kênh TikTok bóng phổn xôm mà chú follow nơi kênh Facebook page phong đối xa nơi kênh TikTok nó cứ nhớ ở bàn posting toàn tệ chỉ tìm bằng chạm nên nhóm xong chung phô bụng mai bóng bóng tiếng ớt chụp tay xâm nàng lõ nâng sọc của phiếp lõ nâng bên nên nhóm xong ớt con xong chùm điệp lý chụp nên là video thamay thamay kra kra chết bằng tòm tòm tiền.